រាងកាយល្អស្រស់ថ្លាបានមកពីអ្វីដែលអ្នកពិសាទឹកសណ្តែកធម្មជាតិ Eragol ជម្រើសកាន់តែប្រសើរ Eragol ល្អសម្រាប់រាងកាយអ្នកកាហ្វេ Goros មានរសជាតិកាហ្វេក្រាស់ក្លិនឈ្ងុយជក់ចិត្តរសជាតិឆ្ងាញ់ផលិតផលពីប្រទេសសិង្ហបុរី Eland ប្រភពទឹករ៉ែធម្មជាតិដ៏អស្ចារ្យ pH 8.2 ល្អបំផុតសម្រាប់លោកអ្នកនំដំឡូង Mr. Potato រសជាតិនៃភាពរំភើបនិងស្រួយឆ្ងាញ់គ្រប់ចំណិតចា៎លោកស្រីនេះគ្នាជាគ្រប់នឹងទីមត្រីចា៎តំរាប់នឹងដល់ភាពជោគជ័យនៃក្រុមបកក្រហមមកឈានចូលដល់ដំណាក់កាលចុងក្រោយនេះទីមទីឲ្យក្រុមបកក្រហមមានការខិតខំប្រឹងប្រែងខ្លាំងមែនតែនចា៎នេះគឺជាឱកាសរបស់ពួកគាត់ទាំងអស់គ្នាបើសិនជាគាត់ធ្វើបានការដំណើរកំសាន្តលំដាប់ VIP ទៅប្រទេសសង្ហបុរីឧបត្ថម្ភផ្ដាច់មុខពី Eragol នោះរងចាំស្វាគមន៍គាត់តែបើសិនជាគាត់ធ្វើបានបានន័យថាឱកាសនេះត្រូវតែទុកឲ្យក្រុមផ្សេងផ្សេងបន្តនៅសប្តាហ៍ក្រោយៗបន្តទៀតអ្វីដែលយើងមិនអាចបំភ្លេចបានពីអ្នកឧបត្ថម្ភនៃកម្មវិធីផ្ដាច់មុខរបស់យើងពី Eragol ចា Eragol ទឹកសណ្តែកធម្មជាតិដែលមានគុណភាពខ្ពស់មកពីប្រទេសសង្ហបុរីចាអរគុណចាមុននឹងចូលដល់ការប្រកួតប្រជែងចាយើងមានលក្ខន្តិកៈនៃការភ្នាល់ហ្គេមចុងក្រោយរបស់យើងដើម្បីឲ្យទស្សនិកជនបានឃើញហើយក៏ដូចជាអ្នកទាំងអស់គ្នាបានដឹងផងដែរដូច្នេះសូមអញ្ជើញទទួលទស្សនាសូមប្រកាសជូនលក្ខន្តិកៈហ្គេមចុងក្រោយសម្រាប់រដូវកាលទី2លេងយករង្វាន់ធំគឺដំណើរកំសាន្តចុងសប្តាហ៍ VIP ប្រទេសសង្ហបុរីទឹកប្រាក់ស្មើនឹង6លានរៀលប៉ុន្តែបើលេងចាញ់ទេគជនទទួលបានទឹកប្រាក់ដែលខ្លួនលេងឈ្នះកាលពីវគ្គមុនតែប៉ុណ្ណោះចាអរគុណហ្គេមចុងក្រោយមានផលពិបាកសម្រាប់អ្នកទាំង3ទាមទារអ្នកទាំង3ត្រូវខិតខំប្រឹងប្រែងហើយត្រូវតែធ្វើឲ្យបានរយៈពេល7នាទីដែលយើងធ្វើតែផ្ដល់ជូនដូច្នេះសូមអញ្ជើញទទួលទស្សនាពីលក្ខន្តិកៈនៃហ្គេមចុងក្រោយបេក្ខជនតម្រូវឲ្យលេងក្នុងវិញ្ញាសានេះរយៈពេល7នាទីបេក្ខជនទាំង3ត្រូវរត់យកកបោកស្ពាយរៀងរៀងខ្លួនបន្ទាប់ពីបេក្ខជនទាំង3យកបានកបោកបើហើយត្រូវបន្តទៅរកកំប៉ុង Eragol ដែលមាន3ទីតាំងផ្សេងផ្សេងគ្នាបេក្ខជនទី1ត្រូវរាវយកកំប៉ុងទឹកផ្លែឈើនៅក្នុងទូចំនួន5ដោយឆ្លងសំណាញ់ជាឧបសគ្គបេក្ខជនទី2ត្រូវរាវយកកំប៉ុងទឹកផ្លែឈើនៅក្នុងអាងផ្លាស្ទិកបេក្ខជនទី3ត្រូវរាវយកកំប៉ុងទឹកផ្លែឈើដែលខ្ចប់ក្នុងក្រដាសចងជាប់នឹងសំណាញ់ដោយឈរនៅលើរបារដៃផ្ដេកដើម្បីបែរយកកំប៉ុងបញ្ជាក់បេក្ខជនទាំង3ត្រូវយកតែកំប៉ុងទឹកផ្លែឈើដែលមានរូបអេរ៉ាហ្គុលតែប៉ុណ្ណោះមិនត្រូវយកកំប៉ុងដែលបន្លំនោះទេបន្ទាប់ពីបេក្ខជនទាំង3យកបានកំប៉ុងទឹកផ្លែឈើអេរ៉ាហ្គុលម្នាក់ម្នាក់ចំនួន12កំប៉ុងរួចហើយបេក្ខជនទាំង3ត្រូវបន្តចាក់បំបីពេញប៉ោងដើម្បីរកកូនសោចំនួន3យកទៅចាក់ដោះសោបើប្រອບដើម្បីចុចប៊ូតុងឲ្យលោតរូបរាងកំប៉ុងទឹកផ្លែឈើអេរ៉ាហ្គុលជារាងពីរ៉ាមីតនៅលើ LED បញ្ជាក់បេក្ខជនត្រូវរៀបកំប៉ុងទឹកផ្លែឈើជារាងពីរ៉ាមីតឲ្យត្រូវតាមប្រភេទទឹកផ្លែឈើនិង logo ឲ្យបានត្រឹមត្រូវតាមលក្ខខណ្ឌបន្ទាប់ពីរៀបរួចបេក្ខជនទាំង3ត្រូវដាក់ដៃនៅលើអំពូលគ្រីស្តាល់បើអំពូលគ្រីស្តាល់មិនមានពន្លឺមានន័យថាបេក្ខជនមើលមិនបានត្រឹមត្រូវតម្រូវពិនិត្យកំប៉ុងទឹកផ្លែឈើឡើងវិញតែបើអំពូលគ្រីស្តាល់មានពន្លឺមានន័យថាឈ្នះចាសូមស្វាគមន៍មកកាន់កម្មវិធី Erago Family Challenge វគ្គផ្ដាច់ប្រចាសួរថាចាវគ្គហ្នឹងយើងចង់ទៅសិង្ហបុរីឬមួយក៏ចង់ទៅផ្ទះអឺនិយាយរួមទៅបានភាសាមកគ្នាហើយហើយបានសិក្សាពីប្លង់យន្តថតប្លង់ទៀតហ្នឹងប្លង់ហ្នឹងបាយចុះហ្នឹងអត់ទេគ្រាន់តែលឺប្លង់ហ្នឹងចង់លងឹតយកប្លង់អីយកប្លង់យកប្លង់ស្អាតឬយកប្លង់ឈ្នះប្លង់ឈ្នះគ្រាន់តែប្លង់ទៅថតនៅសិង្ហបុរីឃើញស្អាតចាអូខេយ៉ាងហ្នឹងណាតែស្អាតប្លង់ហ្នឹងមិនចាញ់គេហ្នឹងហើយណាអូនពេលអូនឯងទៅកុំភ្លេចថតរូបហាមាត់ជាមួយនេះគេហ្នឹងមួយតោគេតោត្រីចាកុំភ្លេចណា
អោហាមាត់ចឹងឲ្យទឹកហូរចូលមាត់យើងកំភ្លេចតែបើបានជាប់ណាដោយភៀតដល់ហើយដល់ជាប់ស្ពតតែបើបានឈ្នះហ่าបានឈ្នះបានទៅបាទតែអត់បានឈ្នះអានឹងជួយមិនបានទេណាអូនឯងថតរូបកាត់តក៏បានដែរអត់អីបងអត់បានយើងចេញលុយខ្លួនឯងទៅចាចេញលុយខ្លួនឯងគីឡូនេះសើគីឡូធ្ងន់ធ្ងន់ចាយល់អំពីលក្ខន្តិកៈឲ្យបានច្បាស់ជិះវៀងនៅពេលដែលទីបំផុតយើងឈ្នះប៉ុន្តែយើងខុសលក្ខន្តិកៈគេកាត់ពិន្ទុរបស់យើងចាយល់ច្បាស់ហើយមែនអត់លក្ខន្តិកៈអូខេយល់យ៉ាងច្បាស់សូមជើងកម្មវិធីកន្លែងសិក្សា4ខែជាងសិក្សានេះចានេះគឺជាឱកាសចុងក្រោយសម្រាប់ពួកយើងទាំងអស់គ្នានៅក្នុងការប្រគល់ប្រជែងតដើមបីនេះសូសិង្ហបុរី calling មែន go home ចាដើម្បីទទួលបាននៅភាពជោគជ័យទីមទីឲ្យអ្នកទាំង3នាក់ធ្វើការសហការគ្នាឲ្យបានច្បាស់ចាត្រូវយល់អំពីលក្ខន្តិកៈឲ្យបានច្បាស់ការធ្វើការសហការរវាងក្រុមរបស់យើងបាទក្នុងម្នាក់ៗត្រូវធ្វើឲ្យបានចំនួន12កំប៉ុងទឹកផ្លែឈើ Aerogol ដាក់ចូលទៅក្នុងសាកដោរបស់យើងបើសិនជាអ្នកណាធ្វើឲ្យមុនគឺមានសិទ្ធិទៅជួយក្រុមរបស់យើងបានតែបើខ្លួនឯងអត់គ្រប់ចំនួនទេគឺមិនអាចទៅជួយក្រុមរបស់យើងបានទេហើយចុះវ៉ែនតាបងពាក់អត់ទេចាវ៉ែនតាអត់តាន់ពាក់ក្បាលនេះស្រែកចិត្តចង់ពាក់រហូតក្បាលចង់ឲ្យក្បាលអូយើងដោះបានចាចង់ដោះបានខុសលក្ខណៈអត់ទេអត់ទេអត់ទេចង់ដោះសិនសូវចេះពាក់អូខេដោះចេះអត់ទេមិនចាំបាច់ពាក់ក្បាលស្រែកចិត្តហើយចង់ដោះដោះឲ្យហើយតាបងចាប់ដើមឲ្យគឺលេងអត់ឲ្យមានអ្វីលេងមានការប្រែប្រួលអីចាអូខេនេះស្រែកចិត្តរបស់យើងតែពួកយើងចង់ពាក់មិនចង់ពាក់វ៉ែនតាមានហុងស៊ុយមានហុងស៊ុយចាច្បាស់ហ្មងវាទៅផ្នែកគេទៅសំខាន់វាផ្នែកស្អាតអីចឹងទៅទៅកាត់ស្រីឲ្យចាអូខេឥឡូវយល់អំពីលក្ខន្តិកៈច្បាស់លាស់ទាំងអស់គ្នាចាកុំឲ្យខុសលក្ខន្តិកៈគណៈយើងខុសវាធ្វើឲ្យយើងបរាជ័យនៅក្នុងការដណ្ដើមឈ្នះនៃហ្គេមមួយនេះធ្វើដំណើរជាលក្ខណៈ VIP ទៅប្រទេសសង្ហបុរីបាទផ្ដល់ពេលវេលាជូនរយៈពេលចំនួន7នាទីអូខេគាត់7នាទីច្រើនណាស់ចាមែនតើបងចាប៉ុន្តែសំខាន់យើងត្រូវទៅចាំកុំភ័យកាលណាយើងភ័យយើងពេលវេលារបស់យើងប្រញាប់ពេកវាធ្វើយើងភ្លេចមុខភ្លេចក្រោយចាអេសម្រួលអារម្មណ៍ទាំងអស់គ្នាមានអីណាមានផ្លង់ទៀតណាចាមានអីត្រូវអីណាសញ្ញាបង្ហាញថាជោគជ័យត្រូវតែឈ្នះអូជំនាញ My TV ហើយខ្ញុំនឹងផតរហូតកម្មវិធីខ្ញុំបានទៅសិង្ហបុរីផងសាធុសាធុសាធុអូខេត្រៀម5 4 5 2 1ចាប់ដើមតោះ let's go ហើយកាលលើកឡើងលើកមកច្រឡំខ្សែណាមួយមួយកុំឲ្យច្រឡំខ្សែមួយមួយកុំឲ្យច្រឡំខ្សែអូនកុំឲ្យប្រត់ស្នេហ៍ខ្សែអត់ថតឲ្យលឿនទៀតតែអូនឲ្យលឿនទៀតបន្តិចថែមល្បឿនអូខេអូខេដាក់សាក់កដោអូខេអំបងជួយដាក់ឲ្យតែគ្នាយើងហើយបានមានសិតទៅចាំគ្នាយើងសិនចាំសិនតើតាបានបានមានសិតទៅទាំងអស់គ្នាមកជួយអត់ទេអត់តនអត់អត់ឲ្យជួយទេចាគឺឲ្យជួយសាក់កដោគឺត្រូវយកនៅខ្លួនឯងបានឯងជួយអូខេមកជួយដាក់លេងមកណាំជួយដាក់ឲ្យគាត់អូខេមកបងជួយដាក់ឲ្យខំកំភ្លេចរូតអូខេចុះទៅតាមតួនាទីរបស់យើងរៀបរាប់ផងហើយកំភ្លេចណារាប់ផងជើងកំភ្លេចជើងឡើងលើនៅទាំងពីរអូខេ
Okay. Tiếp. Đặt
ខាងនោះត្រូវហើយប្រហែលមាន8 2 4 6 7 ចាលោកលោកស្រីអ្នកនាងកញ្ញាជាទីគោរពនិងជាទីមេត្រីពិតជាសោកស្ដាយសម្រាប់ក្រុមពកក្រហមដោយសារគាត់ការប្រើពេលវេលានៅក្នុងការរាវរកទឹកផ្លែឈើអេរីហ្គោលចំណាយពេលវេលាយូរពេកនៅក្នុងអាងមួយនេះចាតំពិតអ្នកទាំងពីរធ្វើបានលឿនតែប្អូនរាវរកនៅក្នុងចំណុចហ្នឹងយូរពេកយើងខ្វះបច្ចេកទេសនៅក្នុងការធ្វើវាដោយថាក្នុងហ្នឹងគេបន្លំនៅកំប៉ុងផ្សេងផ្សេងប្អូនឲ្យប្រមបោះចេញដាក់ចូលទៅក្នុងនឹងដដែលហើយអញ្ចឹងរហូតដល់សមាជិកយើងជួយទៅរកទៅគឺយើងខាតពេលវេលាមកដល់ហើយយើងអត់បានចែកទូនីតិគ្នាយើងឲ្យបានច្បាស់ថាអ្នកណាត្រូវធ្វើអីធ្វើអីយើងចែកឲ្យបងមើលឃើញមុនសមត្រូវអត់ចែកដល់ណាមិនមិនតែដល់ពេលមែនតើហាងស្វាល់ទាំងអស់គ្នាហាងបងមើលឃើញដូចថាដូចបងត្រូវតាជួយយកផ្លែឈើណាមួយណាមួយណាដាក់នៅម្ដុំម្នាក់អ្នកមើលម្នាក់អ្នករៀបតែដល់ពេលដល់មែនតើគាត់វល់ទឹកទឹកផ្លែឈើដូចជាទឹកតឡាចហើយជាមួយនឹងទឹកផ្លែឈើទឹកទៀបវាកំប៉ុងពណ៌បៃតងដូចគ្នាគាត់ច្រឡំពីនឹងដឹងកំប៉ុងមួយណាពិតប្រាកដទេគួរឲ្យស្ដាយពិតប្រាកដមែនចាយើងមើលឃើញថាពួកគាត់បើសិនជាធ្វើឲ្យបានលឿនជាងនឹងគាត់នឹងបានទទួលនូវភាពជោគជ័យខលលីងស្ដាយខលលីងក៏ហូសង្ហបុរីខលលីងដែរប៉ុន្តែខលធំទុគាត់ប្រាប់ថាអញ្ចឹងអូសមាជិកតិចពេកអត់ទៅដឹកឯខ្ជិលចាំវែកក្រោយអត់ណាមួយរវល់ផងបងរវល់ណាចារវល់ហ្នឹងឯងអូចេះទៅអត់ទីណាដល់សិនជើងស្បាយថាវិការយើងមិនបាច់ទៅហ្នឹងឯងគាត់និយាយបងឃើញដូចខ្ញុំនិយាយអញ្ចឹងចា user មិនទៅគាត់ឲ្យខ្ញុំបិទកាហៅខ្ញុំប្រាប់ហើយថាបើកទៅអាមុនឈ្នះ2 3អត់ជឿខ្ញុំតែអត់ទេបិទទៅឃើញបិទឃើញគាត់ខ្លាចអូនឯងដាក់សាកដោអូនឯងដល់សាកដោចេញមកដោយទាំងអាងមកទៀតហ៎ចេះតែពេលហ្នឹងចេះបន្ទោសមកពីអាហៃផលច្រើនណាហៃផលតែតែយើងចែកស្រាប់អើយតែអត់អីទេទោះបីយ៉ាងណាក៏ដោយក៏ពួកយើងខិតខំប្រឹងប្រែងបានល្អចាយើងមើលឃើញចំណុចខ្វះខាតរបស់យើងអត់មើលឃើញមកតោះថាយើងកន្លែងនេះយឺតយឺតមែនទែនបាទយើងយឺតព្រោះថាហើយមួយទៀតដាក់កន្លែងយើងទិញខ្សែក៏យឺតដែរក៏យឺតដែរយើងអត់បានលឿនយើងធ្វើអត់បានលឿនចាហើយតមកយើងមកដល់នេះទៀតយើងយឺតទៀតបាទចាសំណាងឯងតែប៉ិតចាក់សោបានលឿនអ្នកខ្លះចាក់សោបានយឺតចាខ្ញុំចាក់មិនផ្លែតណាចាក់សោបានលឿនតែមកដល់វគ្គចុងក្រោយយឺតទេបងហ្នឹងអូចាអូខេទោះបីជាកណ្ណាក៏ដែរទោះបីជាគាត់មិនបានទទួលនៅភាពជោគជ័យសម្រាប់នៅក្នុងហ្គេមរបស់យើងមួយនេះប៉ុន្តែគាត់ក៏មានថវិកានៅក្នុងដៃត្រឡប់ទៅផ្ទះវិញជាមួយនឹងថវិកាចំនួន1,500,000 រៀលបាត់តដល់សហបរិយាណាមិនដឹកស្ដាយអត់ទេបន្ថែមទៅថែម10នាទីដឹកដល់ហើយបងតែទៅវិញដល់ផ្ទះលៀបខាងមួយគេឥឡូវខ្ញុំសុំចាម៉ាច់អូន
អ្វីដែលបងចង់ក្រោយចង់ឲ្យពួកខ្ញុំគឺព្រោះមែនទែនចាកំឡុងចិត្តចាចង់ក្រោយបងសូមផ្ដល់នៅកំឡុងចិត្តបន្ថែមបាទចាអូខេដល់យកចាយកយកកំឡុងចិត្តបាទកំឡុងចិត្តដឹងបងដឹងអាចចាំបងសុខបរិយចាបងចាំបងចាំចាកំឡុងចិត្តសូមអបសាទរដល់ក្រុមពណ៌ក្រហមបន្ថែមទឹកប្រាក់ដែលមិនឈ្នះគឺសូន្យរៀលបងយកកម្លាំងចិត្តបងយកយកកម្លាំងចិត្តចាកម្លាំងចិត្តគាត់ថាដល់ជាកម្លាំងចិត្តបងយកចិត្តដើមអីគឺគ្រប់គ្រាន់ណាប៉ុណ្ណាស្គាល់បងបងដល់អស់កន្លែងណាប្រកាសលុយសូនគេដាក់ភ្លេងសង្ឃោសង្កាត់មករហូតសែតហ្មងមែនតាសូនរៀលអូនទូបីយ៉ាងម៉េចក៏ដោយចាយើងកុំប្របាក់ចិត្តមករៀនកលាស់យើងបានត្រឡប់ទៅវិញចាំថ្ងៃណាបងអញ្ជើញអ្នកចាញ់អ្នកចាញ់មកប្រកួតជាមួយនឹងអ្នកចាញ់ដើម្បីចាញ់បាទដើម្បីឈ្នះអីចូលមកចាញ់រហូតយកមកប្រកួតមិនចាញ់ទៀតឈ្នះអីអានេះយកមកអីបកគេឈ្នះគេបាត់ទៅហ្នឹងហើយយើងចាញ់តាអ្នកចាញ់មកប្រគួតមួយអ្នកចាញ់ចាញ់ទៀតបាទចាអត់មានឈ្នះសោះអរគុណចុងក្រោយមានអី5ខ្ញុំអសូមអញ្ជើញបាទអរគុណអរគុណសម្រាប់ខ្ញុំបាទអរគុណដល់ទូទុំ My TV អរគុណដល់ Eagle ក៏សម្រាប់កម្មវិធីនេះឡើងគឺសប្បាយមែនទែននៃផ្លែកព្រោះថាបានថតកម្មវិធី game ជាច្រើនហើយមកតាបានថាថតកម្មវិធីនេះទេចាទោះបីតែការតុបតែងឆាកជាមួយនឹងការរៀបចំ game គឺផ្លែកគេស្អាតមែនទែនអរគុណបងពីបងបងអរគុណបានជឿរួមទស្សនកិច្ចអរគុណអរគុណដល់អ្នកទាំងអស់គ្នាដែលបានសហការគ្នាតាំងពីដើមរហូតមកដល់វគ្គនេះតែទោះបីជាយើងមិនជោគជ័យប៉ុន្តែជាបទពិសោធន៍នៃការងាររបស់យើងធ្វើឲ្យក្តៅទៀមទីឲ្យយើងសហការជាក្រុមកាលណាយើងមានការសាមគ្គីភាពជោគជ័យនឹងបានដល់ពួកយើងទាំងអស់គ្នាអបអរសាទរសម្រាប់ក្រុមពណ៌ក្រហមអរគុណចំពោះលោកលោកស្រីនាងកញ្ញាដែលបានតាមដានទស្សនានៅក្នុងកម្មវិធី Erigo Family Challenge របស់យើងតាំងពីវគ្គដំបូងរហូតមកដល់វគ្គបញ្ចប់នេះភាពទទួលជោគជ័យពីកម្មវិធីរបស់យើងសម្រាប់ក្រុមពណ៌ក្រហមគឺអត់បានទេបានន័យថាថវិកាទាំងអស់នេះអ្វីគ្រប់យ៉ាងទាំងអស់នេះ VIP ប្រទេសសង្ហបុរីរងចាំនៅសប្តាហ៍ក្រោយថាតើក្រុមណាមួយដែលបានទទួលនូវភាពជោគជ័យជូនពរឲ្យលោកអ្នកសុបិនល្អនៅក្នុងរីត្រីនេះមកជួបគ្នាសាធិថ្មីសប្តាហ៍ក្រោយតាមពេលវេលានិងម៉ោងដដែលសូមអរគុណសូមគោរពលា